បាទឥឡូវនេះយើងបន្តទៀតជាមួយនឹងវីដេអូទី3នៅក្នុងមេរៀនទី1របស់យើងគឺការអនុវត្តជាមួយនឹងផ្នែក exercise ណាបាទអញ្ចឹងយើងបើកសៀវភៅ exercise យើងមកហើយនៅក្នុងទំព័រដំបូងនេះគឺគេមាន Microsoft Access exercise ដែលនៅក្នុងមេរៀនទី1បាទអញ្ចឹងអ្វីដែលខ្ញុំបញ្ចូលក្នុង2វីដេអូមុនហ្នឹងគឺជាមេរៀនហើយនេះគឺជាសំណួរដែលយើងត្រូវឆ្លើយហើយនឹងអនុវត្តបាទនៅក្នុងសំណួរទី1គេសួរថាចូលឲ្យនិយមន័យ database បាទដូចយើងបាននិយាយគ្នាហើយ database គឺជាតារាងសំណុំទិន្នន័យគឺជាការយកទិន្នន័យជាច្រើនមកបញ្ចូលគ្នាណាទី2ដោយម្ដេចដែលហៅថា database management system database management system គឺយើងសំដៅទៅលើប្រព័ន្ធគ្រប់គ្រងទិន្នន័យគឺការដែលយកទិន្នន័យបង្កើតជាប្រព័ន្ធហើយយើងយកប្រព័ន្ធនោះមកគ្រប់គ្រងបាទទី3ចូលរាប់ប្រភេទប្រព័ន្ធគ្រប់គ្រងទិន្នន័យដែលអ្នកបានស្គាល់ឲ្យបាន3បាទដូចយើងបាននិយាយគ្នាហើយប្រព័ន្ធគ្រប់គ្រងទិន្នន័យមានដូចជា school management system hotel management system restaurant management system sale management system បាទឬក៏ប្រព័ន្ធគ្រប់គ្រងទិន្នន័យផ្សេងផ្សេងជាច្រើនទៀតទៅតាមតម្រូវការជាក់ស្ដែងរបស់យើងបាទអញ្ចឹងមិនមែនមានតែ3ទេមានច្រើនណាស់ណាទី4ចូលបង្កើត database file ឲ្យបាន3ដោយប្រើកម្មវិធី Microsoft Access ដូចជាបាទ student management sale and stock management បាទហើយនិង hotel management បាទនៅត្រង់សំណួរទី4នេះគឺជាសំណួរអនុវត្តអនុវត្តគឺមានន័យថាចង់ឲ្យអ្នកទាំងគ្នារៀនបង្កើតប្រព័ន្ធមួយថ្មីបាទប្រព័ន្ធមួយថ្មីដែលមិនទាន់មាន object ណាបង្កើតប្រព័ន្ធមួយថ្មីដែលមិនទាន់មាន object តើយើងបង្កើតយ៉ាងម៉េចដើម្បីបាន database file ដើម្បីធ្វើការបង្កើត database file នៅក្នុងកម្មវិធី Microsoft Access គឺមានន័យថាយើងត្រូវចូលទៅក្នុងកម្មវិធី Microsoft Access ជាមុនសិនបាទចូលទៅក្នុងកម្មវិធី Microsoft Access បន្ទាប់មកគឺនៅត្រង់កន្លែងនេះគឺយើងត្រូវចុចពាក្យថា blank desktop database បាទ blank desktop database ចុចត្រង់ blank desktop database ជាងមកគឺនៅត្រង់ទាំងមួយនេះគឺវាទាមទារយើងបញ្ចូលនៅឈ្មោះ database ដែលយើងចង់បង្កើតឧទាហរណ៍មិញហ្នឹងយើងចង់បង្កើតដូចគេ student management system អញ្ចឹងយើងសរសេរមក student បាទ management system បាទហើយត្រង់កន្លែងនេះបើយើងមិនចង់ដាក់ចូលនៅក្នុង document ទេយើងអាចធ្វើការប្រើដើម្បីជ្រើសរើសទីតាំងទុក access file ដោយខ្លួនឯងបាទឬក៏យើងអាចធ្វើការបង្កើត new folder មួយនៅក្នុងទីតាំង document របស់យើង new folder ហើយយើងបង្កើតមកទីថា access training អីហ្នឹងទៅបាទយើងបង្កើតដាក់ឈ្មោះអីក៏បានដែរបាទអញ្ចឹងខ្ញុំដាក់ក្នុងមក folder ទៅដើម្បីងាយស្រួលប្រូណា student management system ហើយយើង ok មកបាទបន្តមកទៀតគឺយើងចុចទៅលើប៊ូតុង create បាទដូច្នេះយើងទទួលបាន access file មួយដែលមានឈ្មោះថា student management system បាទនេះគឺ student management system បាទអញ្ចឹងពេលយើងបង្កើតមកនោះគឺaccess បង្កើត table មួយយើងស្វែងប្រវត្តិតែម្ដងដែល table ទៅទេបាទឥឡូវយើងអត់ទាន់ត្រូវការ table នេះទេយើងចុចប៊ូតុងកន្លែងខ្វាយនេះដើម្បីបិទ table បាទអញ្ចឹងមានន័យថាយើងកំពុងតែមាន database file ទៅទេបាទពីទូទៅក្នុង database file មួយគឺវាត្រូវមាន object ណា object table query form report អីចឹងទៅដែលត្រូវតម្រៀបចូលកន្លែងនេះបាទនេះគឺជាការបង្កើត database file អូខេបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញ database file ដល់ទីដែលគេមានបាទដែលគេមាន table ដែលមានអីអស់ហើយណាបាទអញ្ចឹងឥឡូវខ្ញុំ close វាចោលសិនបាទ close ចោលបាទហើយឥឡូវនេះគឺខ្ញុំមកបើកទៅលើ file access ដែលជាប្រព័ន្ធដែលយើងមានស្រាប់រួចហើយបាទអញ្ចឹងកម្មវិធីដែលយើងបង្កើតតាមកម្មវិធី Microsoft Access នេះគឺយើងអាចធ្វើការបង្កើត form login ចឹងទៅឧទាហរណ៍នេះ Postala Master IT បាទយើងមាន password login សម្រាប់ចូលបាទអញ្ចឹងនេះគឺកន្លែងកត់វត្តមានសិស្សអញ្ចឹងសិស្សមកគាត់ណាបាញ់លេខកូដលើសៀវភៅមកគឺយើងអាចកត់វត្តមានគាត់បានហើយហើយប្រាប់ពីចំនួនអវត្តមានចំនួនអីចឹងទៅនឹងឲ្យគេជាប្រព័ន្ធក្រៅពីកន្លែងកត់អវត្តមានគឺយើងមានដូចជាបញ្ចូលសិស្សចូលរៀនថ្មីចោះឈ្មោះបញ្ចប់វាអីចឹងទៅណាបាទនេះបញ្ចូលសិស្សចូលរៀនថ្មីសិស្សដែលបានចោះឈ្មោះហើយចឹងទៅគឺពេលដែលគាត់មករៀនគឺយើងចោះឈ្មោះគាត់ចូលជាអ្នកកំពុងសិក្សាអីចឹងទៅ
ហើយយើងមានការងារច្រើនទៀតក្នុងហ្នឹងនៅក្នុងនេះបាទក្នុងហ្នឹងក៏យើងមានព័ត៌មាននេះបាទនេះគឺ form មួយគឺព័ត៌មានសិស្សឃើញទេព័ត៌មាននៃការចុះចុះឈ្មោះសិស្សសិស្សឈ្មោះអីភេទអីយើងអាចធ្វើការ search ឧទាហរណ៍ខ្ញុំចង់ search រកឈ្មោះណាគេម្នាក់អីទៅបាទដាយើងទៅបាទយើង search មកបាទអញ្ចឹងអ្នកដែលមានអក្សរ DA មកទាំងអស់អញ្ចឹងទៅឬក៏យើងចង់រកសិស្សដែលមាន decode បូអសាយគុតបាទ32អីមកមានអត់ enter មកបាទឬក៏យើងជួយកន្លែង search ID នេះក៏បានដែរនេះខ្សែគុត32ឈ្មោះអីអញ្ចឹងទៅនេះគឺជា form មួយដែលយើងអាចធ្វើការគ្រប់គ្រងសិស្សហើយវាមានកន្លែងចុះឈ្មោះបាទចុះឈ្មោះចូលរៀនចុះឈ្មោះមកសិស្សឈ្មោះអីអញ្ចឹងទៅឃើញទេរៀនវគ្គអីគេឧទាហរណ៍រៀនកម្មវិធី SketchUp អីអញ្ចឹងទៅយើងឧទាហរណ៍យើងបញ្ចុះ10ដុល្លារហ្នឹងហើយហើយយើងបញ្ចូលអញ្ចឹងទៅតម្លៃគាត់50ដុល្លារណា60បញ្ចុះ10សល់50អញ្ចឹងយើងនៅក្នុងកន្លែងនេះវាមានកន្លែងបោះពុំវិក័យប័ត្រអីអញ្ចឹងទៅតើគាត់បង់ប្រាក់ប្រមាណណាមកគាត់បង់ប្រាក់50ដុល្លារអីហ្នឹងទៅបោះពុំមកគឺវាចេញជាវិក័យប័ត្រអីយើងអញ្ចឹងណាបាទហើយមានការងារផ្សេងទៀតឥឡូវខ្ញុំបិទចោលសិនបាទមួយទៀតគឺខ្ញុំចង់បង្ហាញឲ្យស្គាល់ពីខាងក្នុងបាទខាងក្នុងនេះគឺយើងឃើញនេះឃើញទេនេះគឺជា access ដែលចង់និយាយថាដែលយើងបង្កើតហើយណាបង្កើតជាប្រព័ន្ធហើយអញ្ចឹងវាមាន object ដូចជា table បាទវាមានដូចជា query វាមានដូចជា form ដូចជា macro អីហ្នឹងទៅបាទដែលយើងត្រូវសិក្សាទាំងអស់តែម្ដងបាទប៉ុន្តែសម្រាប់ access ដែលយើងបើកមិញហ្នឹងឥឡូវយើងចូលក្នុង access វិញបាទយើងចូលកន្លែង student management យើងវិញគឺបើកមកគឺទៅទេបាទហេតុអីបានទៅទេគឺដោយសារយើងអត់ទាន់បានបង្កើត object ណាមួយនៅឡើយទេយើងគ្រាន់តែបង្កើត database file បាទអញ្ចឹង database file មួយគឺជា project មួយហើយ project មួយគឺត្រូវមាន object ច្រើនមាន table មាន query មានអីដែលយើងចងក្រងវាជាប្រព័ន្ធមួយបាទអញ្ចឹងដើម្បីជាការអនុវត្តបន្ថែមក្នុងគោលដៅនៃមេរៀនទីមួយនេះក្រៅពីការយល់ការស្គាល់អំពីអ្វីទៅជា database តើយើងបង្កើត database management system ជាមួយនឹង access ដោយរបៀបណាហើយយើងរៀនវិភាគបង្កើតប្រព័ន្ធថ្មីដោយរបៀបណាគឺខ្ញុំចង់ឲ្យអនុវត្តណាខ្ញុំចង់ឲ្យអនុវត្តពីរបៀបក្នុងការបង្កើត database file ជាមួយនឹងកម្មវិធី Microsoft Access បាទអញ្ចឹងអំបញ្ញមិញជាមួយនឹងសិភៅលំហាត់យើងគឺយើងបង្កើតបាន2អឺសំទោស1លំហាត់ហើយគឺបង្កើតប្រព័ន្ធគ្រប់គ្រង student management ឥឡូវនេះគឺខ្ញុំនឹងធ្វើការបង្កើត sales and stock management និង hotel management ពីរទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាមើលហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តបានដោយខ្លួនឯងត្រង់ចំណុចនេះដើម្បីបន្តចូលមេរៀនទី2ដែលតាក់ទងទៅនឹងមេរៀននៃការបង្កើត object ទី1គឺ table បាទអញ្ចឹងយើងមកកាន់កម្មវិធី Microsoft Access យើងដល់ដែរហើយយើងចុចត្រង់ blank desktop database ដូចគ្នាបន្តមកទៀតគឺយើងដាក់ឈ្មោះណាដាក់ឈ្មោះ database យើងគឺ sales and stock បាទ management system បាទយើងចុចលើ folder នេះមកបាទចុច access training បាទយើង ok ហើយយើងចុចលើប៊ូតុង create បាទនេះគឺរបៀបបង្កើតអញ្ចឹងពេលដែលបង្កើតយើងឃើញហើយជាទូទៅគឺមាន table 1ណាបិទចោលបាទអញ្ចឹងយើងបិទចោលទៀតបាទប៉ុន្តែបើសិនយើងបង្កើតបច្ចេកនឹងហើយយើងចង់បង្កើត object យើងបង្កើតចូលក្នុងនឹងមកណានេះគ្រាន់តែការអនុវត្តទៅលើការបង្កើត database file យើងអាចចុចត្រង់កន្លែង file ហើយយក new កន្លែងនេះក៏បានដែរចុច new មកហើយយកពីថា blank database ត្រង់កន្លែងនេះបាទយើងបង្កើតម្ដងទៀតចុចប្រើចូលក្នុង folder របស់យើងហើយយើងបង្កើតកន្លែងនេះក៏បានដែរអញ្ចឹងយើងដាក់ថាមួយទៀត hotel management ឬយើងដាក់ថា hotel system ជាក៏បានដែរដាក់ x ក៏បានដែរដើម្បីងាយស្រួលយល់ខ្លួនឯងឲ្យដឹងថា file access ហ្នឹងគឺជា file project របស់យើងបាទអញ្ចឹង ok create បាទសម្រាប់ការអនុវត្តនៅក្នុងមេរៀនទី1គឺការបង្កើត database system នេះចប់ណាបន្តទៀតនៅវីដេអូក្រោយសូមអរគុណ